ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនេះគឺមានព័ត៌មានថ្មីមកទៀតហើយជាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាអីយ៉ាអីយ៉ាពិធីមង្គលការលោកសុវណ្ណរទ្ធីល្ងាចនេះលេចមុខសុទ្ធតែតារាល្បីៗចង់ឃើញទេចាមានរូបភាពច្រើនចាំនឹងចរខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹងឡាញនិង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរចាចាប្រិយមិត្តបានជ្រាបហើយថានេះល្ងាចនេះគឺជាថ្ងៃពិសេសរបស់លោកសុវណ្ណរទ្ធីដែលជាអគ្គនាយសារព័ត៌មានចា TVSB ដល់ល្បីចាមួយរូបនេះយ៉ាងណាមិញនេះល្ងាចនេះវិញបានប្រព្រឹត្តទៅនៅវិមានពិភពថ្មីសានសុកអាកេដេជាពិសេសគេក៏បានឃើញវត្តមានបុគ្គលល្បីៗនិងចាតារាមកចូលរួមយ៉ាងច្រើនគួរឲ្យកត់សម្គាល់ដែលមានដូចជាមាសសុកសុភីសុកពិសេសនេះចើមកែវេស្ណាព្រមទាំងបុគ្គលមានមុខមាត់ចាជាច្រើនទៀតចាចាតោះកុំឲ្យខាតពេលយូរដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនារូបភាពខាងក្រោមចាចាំក្រុមសាព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា